្រោយបង្គំបង្គំចំពោះព្រះមហាថៃគ្រប់ព្រះអង្គចម្រើនពរញោមញាតពុទ្ធបរិស័ទទាំងអស់បង្គំអង្គបុត្របន្តិញកណាខ្ញុំកណាអាត្មាបានឱកាសចូលរួមចំពោះស្ថានភាពនយោបាយក៏ដូចជាព្រឹត្តិការណ៍នយោបាយដែលកំពុងតែប្រព្រឹត្តទៅហើយរឿងដែលប្រឈមក្នុងពេលកន្លងមកប្រធានបទដែលញាតញោមបានស្ដាប់ការរៀបរាប់ពីខាងដើមនេះគឺវានិយាយឲ្យចំមានពាក្យកលឹះមួយគឺដូចចំនួន
ខ្ញុំកណាពេលដែលឮបានឮពាក្យថាចំនួនផ្ទៃក្នុងជាតិនេះខ្ញុំកណានឹកឃើញដល់យន្តការអន្តរជាតិ2ចំណុចទី1គឺសន្និសីទក្រុងហ្សឺណែវសន្និសីទអន្តរជាតិដើម្បីស្វែងរកសុខសន្តិភាពសម្រាប់ប្រទេសខ្មែរយើងហើយទី2គឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃ23តុលាឆ្នាំ1991យន្តការអន្តរជាតិទាំងពីរហ្នឹងគឺជាមូលដ្ឋានសាងសុខសន្តិភាពសម្រាប់មាតុភូមិខ្មែរយើងពលគឺសម្រាប់បញ្ចប់ចំនួនផ្ទៃក្នុងចំនួននយោបាយនៅក្នុងរចនាសម្ព័ន្ធជាតិសាសន៍យើងដែលពីដើមធ្លាប់តែរុងរឿងល្បីល្បាញទូទាំងសកលលោកឥឡូវនេះគឺយើងរកចំណុចរួមមិនទាន់ឃើញហើយបញ្ហានៅតែបន្តកើតមានសូម្បីមានយន្តការអន្តរជាតិទាំងពីរនេះប៉ុន្តែបញ្ហាប្រឈមការបែកបាក់ផ្ទៃក្នុងសាមគ្គីហើយបរទេសនៅតែលូកលាន់ដើម្បីបង្កើតទៅជាជំនួសនេះជាបញ្ហាដែលយើងទាំងអស់គ្នាត្រូវផ្ដោតយកចិត្តទុកដាក់ហើយត្រូវចូលរួមទាំងអស់គ្នាខ្ញុំកូណាក៏ដូចជាប្រធារៈដតីទៀតប្រសងផ្សេងទៀតនៅឯស្រុកបារាំងនៅសហរដ្ឋអាមេរិកនៅខ្មែរជាពិសេសគឺញាតិញោមអ្នកស្រឡាញ់សុខសន្តិភាពតាមសុខសន្តិភាពក៏ដូចជាស្វែងរកអធិបតេយ្យភាពបូរណភាពដែនដីឲ្យគង់វង្សឲ្យកុំឲ្យមានចំនួនបែកបាក់ផ្ទៃក្នុងប៉ុន្តែបាទខ្ញុំកណាស្មាធ្វើការចាប់អារម្មណ៍សង្ខេបខាងដើមនិងបន្តទៅទៀតនេះខ្ញុំកណាមើលឃើញថាចំនួនគឺកើតមានវាមានលក្ខណៈបុគ្គលអ្នកដឹកនាំផងមានលក្ខណៈការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ពីបរទេសមកលើខ្មែរយើងផងហើយពាក្យផ្លោកសុភាសិតខ្មែរយើងថាខ្មោចស្រុកឲ្យដៃខ្មោចព្រៃវាចូលមកចម្រើនតដូច្នេះលក្ខណៈបុគ្គលអ្នកដឹកនាំនេះបើសិនជាគ្មានស្មារតីគ្មានចំហជាតិអាហ្នឹងគឺបង្កហានិភ័យដល់ជាតិដោយសារលក្ខណៈបុគ្គលអ្នកដឹកនាំហ្នឹងបានបង្កើតឱកាសផ្ដល់ឱកាសឲ្យបរទេសលូកលាន់កិច្ចការផ្ទៃក្នុងហើយដែលយកឱកាសនៃការបំរើបរទេសហ្នឹងដើម្បីជាការបិទបាំងអំពើអាក្រក់ដែលខ្លួនធ្វើមកលើជាតិពលគឺស្វែងរកការគ្រប់គ្រងជាលក្ខណៈឯកជនដើម្បីបានការគ្រប់គ្រងអំណាចហើយបើកាលណាខ្វះចំហជាតិឲ្យទៅពឹងបរទេសដើម្បីឲ្យជួយការពារគឺប្រកាសណាស់នឹងផ្ដល់ផលប្រយោជន៍ឲ្យបរទេសពលគឺបំរើផលប្រយោជន៍បរទេសដែលយើងជ្រើសនិយាយថាអាយ៉ងបរទេសនោះដូច្នេះបើសិនជាលក្ខណៈបុគ្គលអ្នកដឹកនាំនឹងមានចំហជាតិគឺថាខ្មោចព្រៃមិនអាចចូលមកបានទេពលគឺអន្តរជាតិមិនអាចចូលមកបានទេអញ្ចឹងខ្ញុំកណាសង្ខេបពីដីមកបើកាលណាយើងនិយាយពីរឿងចំនួនគឺយើងនឹកអំពីហេតុដែលនាំឲ្យមានសុខសន្តិភាពហើយអ្វីដែលវាអាចនៅជានៅមានដែនសមត្ថកិច្ចដែនយុត្តាធិការរបស់ខ្លួនគឺយើងត្រូវតែប្រើប្រាស់យន្តការអន្តរជាតិនឹងដើម្បីបញ្ចប់ចំនួននៅក្នុងស្រុកខ្មែរយើងណាសូមប្រកេនយោបល់សង្ខេបប៉ុណ្ណឹងសូមទុកនៅទីនេះប្រកេនទៅព្រះអង្គ
លើកឡើងក៏ដូចជាសម្របសម្រួលគណៈសម្ព័ន្ធគុំអរគុណប្រដីប្រគុណថេតៈធម្មោអរគុណប្តីប្រគុណថេតៈធម្មោសាជាថ្មីអំបញ្ញមិញសំលេងដាច់បន្តិចទើបខ្ញុំកណាចាប់ដើមតសំលេងមែនទែនពីខាងដើមអំបញ្ញមិញញាតិញោមស្ដាប់មិនឮទេទាល់តែខ្ញុំកណាបានវិលទៅមើលសំលេងនិងខមមិនរបស់ញាតិញោមទើបបានដឹងថានិយាយឡើងមកទ្រុះធំញាតិញោមអត់បានទទួលសំលេងអីសោះអញ្ចឹងខកខានសំលេងនៃយើងមិញហ្នឹងញាតិញោមស្ដាប់មិនណាបានឮត្រឹមនៃលោកគ្រូធនអធិប្បាយទាំងស្រុងតែខ្ញុំកណាអ្នកធ្វើ MC ពីខាងដើមញាតិញោមស្ដាប់មិនបានតែនៅហើយចុះដោយសារពីលវេលានឹងវារំកិលណាស់ទៅហើយយើងបន្តការជជែកគ្នាតទៅមុខទៀតខ្ញុំកណាលើពីការទាញចំណាប់អារម្មណ៍របស់ប្រដីប្រគុណដែលបានលើកជាមតិចុងក្រោយថាទល់តែទាញយន្តការអន្តរជាតិទើបអាចបញ្ចប់បញ្ហានយោបាយទីក្នុងនៃព្រះរាជាណាចក្រកម្ពុជាបានជាទូទៅយើងមើលឃើញក្នុងលំអានប្រវត្តិសាស្ត្របញ្ហានយោបាយនិងចំនួននយោបាយរវាងបកនិងបកដែលជាបកនៅក្នុងព្រះរាជាណាចក្រកម្ពុជាឃើញថាមិនមែនជាចេតនាហើយមិនមែនជានិន្នាការនិងមនោគមនយោបាយរបស់គណៈបកដែលមានជីវិតនិងមានសកម្មភាពបង្កើតឡើងដោយមនុស្សខ្មែរធ្វើសកម្មភាពនយោបាយក្នុងប្រទេសខ្មែរនោះទេជាទូទៅយើងបានមើលឃើញថាគណៈបកនយោបាយបង្កើតឡើងដោយមនុស្សខ្មែរធ្វើសកម្មភាពនយោបាយក្នុងប្រទេសខ្មែរក៏ប៉ុន្តែមាននិន្នាការគ្រប់គ្រងម្ចាស់រៀងរៀងខ្លួនដូច្នេះចំនួននយោបាយកើតឡើងហើយពីចំនួននយោបាយកើតឡើងมันអាចបញ្ចប់ទៅវិញបានដោយនេនយោបាយខ្មែរដែលបង្កើតគណៈបកធ្វើសកម្មភាពនយោបាយនៅក្នុងទឹកដីខ្មែរទេហើយយើងទាញទិល័យក៏ជាស្ដែងចំនួននយោបាយរ៉ាំរ៉ៃតាំងពីទសវត្ស70មកបញ្ចប់នៅទសវត្ស90គឺយើងឃើញថាមានភាគីអន្តរជាតិ18ប្រទេសអ្នកទៅចូលរួមដោះស្រាយបញ្ហានយោបាយខ្មែរដោយចាប់ផ្ដើមពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយជំរុញឲ្យមានការបោះឆ្នោតជាតិជាលើកដំបូងនៅឆ្នាំ1993ប៉ុន្តែសមិទ្ធផលនៃការបញ្ចប់នៅសង្គ្រាមផ្ទៃក្នុងជាតិនិងជម្លោះផ្ទៃក្នុងជាតិមិនមែនបញ្ចប់ឡើងដោយអ្នកនយោបាយខ្មែរដែលខំប្រឹងធ្វើការជជែកចរចាគ្នាទេលុះត្រាតែមានមីអណ្ដើកបរទេសដូច្នេះខ្ញុំកណារអាត្មាមើលមកឃើញទិដ្ឋភាពនយោបាយឥឡូវនេះដែលកំពុងតែមានវិវាទគ្នាយ៉ាងធំគឺរវាងគណៈបកកណ្ដាលអំណាចរបស់លោកហ៊ុនសែននិងគណៈបកសង្គ្រោះជាតិដែលតំណាងឲ្យឆន្ទៈប្រជាពលរដ្ឋខ្មែរជាងពាក្យកណ្ដាលនគរយើងឃើញថារុញច្រានអោយអ្នកដែលមានបំណងចង់ស្ថាបនាចង់ជួយកសាងជាតិមិនមានឱកាសកសាងជាតិយើងមើលចំពោះបញ្ហានេះហ៊ុនសែនហាក់បីដូចជាអបបញ្ហាជាតិម្នាក់ឯងហើយហ៊ុនសែនទោះជាខ្លួនទរន្ទរាមិនអាចធ្វើការស្ថាបនាជាតិនឹងឲ្យបានខ្លាំងក៏ដោយក៏ហ៊ុនសែនមិនថយក្រោយដែរហ៊ុនសែននៅបន្តហ៊ុនសែននៅបន្តធ្វើនយោបាយម្នាក់ឯងហ៊ុនសែននៅបន្ត
ទទួលបញ្ហាជាតិតែម្នាក់ឯងមិនផ្ដល់ឱកាសឲ្យអ្នកដទៃដែលមានបំណងចង់ចូលរួមចំណែកបណ្ដើរជាតិអាចចូលរួមចំណែកធ្វើកិច្ចការស្ថាបនាជាតិបានទេតើនេះជាកំហុសមកពីហ៊ុនសែនឆ្លាញ់អំណាចខ្លាំងឬកំហុសមកពីអ្នកប្រជាធិបតេយ្យគ្មានសមត្ថភាពចូលរួមចំណែកក្នុងការស្ថាបនាជាតិបើតាមទស្សនវិជ្ជាជាក់ស្ដែងដែលខ្ញុំកណាអង្កេតមើលដោយយកចិត្តទុកដាក់មិនមែនជាកំហុសរបស់អ្នកប្រជាធិបតេយ្យមិនមែនជាកំហុសរបស់ជនរួមជាតិខ្មែរដែលមិនជួយជ្រោមជ្រែងលោកហ៊ុនសែនឲ្យមានសមត្ថភាពនិងសក្តានុពលអភិវឌ្ឍប្រទេសឲ្យមានលបឿនលឿននោះទេផ្ទុយទៅវិញពលរដ្ឋខ្មែរស្ទើរតែគ្រប់មជ្ឈដ្ឋានមានការចង់បានការចូលរួមអភិវឌ្ឍសហគមន៍អភិវឌ្ឍមូលដ្ឋានជាពិសេសប្រជាពលរដ្ឋខ្មែរហាក់បីដូចជាមានការស្រេកឃ្លានយ៉ាងអន្តិសាក្នុងការចូលរួមសកម្មភាពនយោបាយក៏ប៉ុន្តែដោយសារការធ្វើនយោបាយរឹតបន្តឹងផ្ដាច់ការបន្តរើជាវាយនាយគឺជាវាយចិននិងជាវាយយួនទើបធ្វើឲ្យអ្នកនយោបាយខ្មែរសុខចិត្តទាញយកពលរដ្ឋខ្មែរម្ចាស់ប្រទេសដែលមានបំណងចង់ចូលរួមសកម្មភាពនយោបាយរបស់ខ្លួនធ្វើជាសត្រូវមកដល់ម៉ោងនេះបើយើងមើលទស្សនវិជ្ជាជារួមជាទូទៅដោយភ្នែកសាមញ្ញធម្មតានឹងដោយការពិចារណាលើព្រឹត្តិការណ៍លំលំខាងលើយើងមើលឃើញថាជំនួសនយោបាយកើតឡើងរវាងគណៈបកប្រជាជននិងគណៈបកសង្គ្រោះជាតិប៉ុន្តែបើយើងមើលឲ្យស៊ីជម្រៅថ្នាក់ពិចារណាដោយបញ្ញានិងធ្វើការថ្លឹងថ្លែងត្រិះរិះពិចារណាពីទំព័រប្រវត្តិសាស្ត្រជំនួសនយោបាយពីឆ្នាំ2017មកដល់19នេះគឺជាជំនួសនយោបាយរបស់មហាអំណាចហើយនឹងអ្នកដែលមានបំណងចង់លៀបក្របាក់ទឹកដីយើងមិនខុសគ្នាពីសុភាសិតខ្មែរបុរាណបានលើកឡើងថាតន្រីជល់គ្នាងឹបស្មៅអញ្ចៀនដែលអាត្មាហ៊ានលើកឡើងទិល័យកោចំណុចនេះយើងមើលឃើញថារដ្ឋាភិបាលចិនបានប្រឹងប្រែងគាំទ្រគណៈបកកណ្ដាលអំណាចគឺគណៈបកប្រជាជនកម្ពុជាអេតងារេទោះជាសហគមន៍អន្តរជាតិបានចោទប្រកាន់ថារដ្ឋាភិបាលរបស់លោកហ៊ុនសែនសព្វថ្ងៃជារដ្ឋាភិបាលខុសច្បាប់យ៉ាងណាក៏ដោយក៏ប្រទេសជាតិមិនដែលបដិសេធម្ដងណាទេសហគមន៍អន្តរជាតិមើលឃើញថាការបោះឆ្នោតក្នុងឆ្នាំ2018គឺជាការបោះឆ្នោតបង្ក្រប់កិច្ចបោះឆ្នោតការពារអំណាចបណ្ដើរចិនប៉ុន្តែចិនបានប្រកាសថ្លែងការណ៍យ៉ាងអឡារិកថាសូមស្វាគមន៍រដ្ឋាភិបាលថ្មីដែលប្រសូតចេញពីការបោះឆ្នោតទទួលបានជ័យជំនះហើយមានការចូលរួមពីប្រជាពលរដ្ឋខ្មែរ 83% នៃចំនួនប្រជាជនសរុបនេះប៉ុន្តែសហគមន៍អឺរ៉ុបសហរដ្ឋអាមេរិកមើលមកឃើញថាយន្តការនៃការបោះឆ្នោតដែលកំចាត់ភាគីមិនអោយចូលរួមដោយស្មើភាពគឺជាការបោះឆ្នោតបង្ក្រប់កិច្ចបោះឆ្នោតក្លែងក្លាយមិនមែនជាការបោះឆ្នោតដោយបង្ហាញជំហរនឹងឆន្ទៈប្រជាពលរដ្ឋទេចិននៅចូលរួមគាំទ្រដដែលទោះជាមានការថ្កោលទោសតិទៀនពីសហគមន៍អន្តរជាតិយ៉ាងណាក៏ដោយថ្មីថ្មីនេះយើងមើលឃើញថាសហគមន៍អន្តរជាតិមានលោកសេរី EU មានន័យថាសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកបានប្រើយន្តការទីផ្សារគឺប្រព័ន្ធអវយវ័យសពបែបយ៉ាងលើកលែងតែអាវុធថាកាត់ថា EBA គឺប្រព័ន្ធអនុគ្រោះពន្ធសហរដ្ឋអាមេរិកគឺប្រព័ន្ធអនុគ្រោះពន្ធទូទៅគេហៅ GSP
ហើយចំនួននៃការនាំចេញផលិតផលរបស់ជាតិខ្មែរមកកាន់ទីផ្សារសហរដ្ឋអាមេរិកទាំងពីរទាំងសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកបើគិតជាចំនួនជាថវិកាបានទទួលមិនតិចជាង12លានដុល្លារក្នុងមួយឆ្នាំហើយអ្វីដែលសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបចង់បានគឺចង់ឃើញខ្មែរខ្លាំងចង់ឃើញខ្មែរឯករាជ្យហើយចង់ឃើញការផ្សះផ្សារវាងអ្នកនយោបាយជាតិខ្មែរដើម្បីឲ្យមានការផ្សះផ្សាជាតិនិងខ្មែរខ្លាំងឯករាជ្យមិនរណោបរទេសលុះត្រាតែខ្មែរមានសេដ្ឋកិច្ចដូច្នេះជំហរសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបគឺចង់ផ្ដល់ឱកាសឲ្យខ្មែរកសាងសេដ្ឋកិច្ចក៏ប៉ុន្តែដោយសារជំនួសនយោបាយផ្ទៃក្នុងជាតិជំនួសនយោបាយក្នុងប្រទេសខ្មែរជាជំនួសនយោបាយដែលមានអ្នកនិពន្ធសាច់រឿងច្បាស់លាស់អោយខ្មែរឆ្លោះគ្នាដើម្បីផ្ដល់ឱកាសអោយជិននឹងយូនបង្កើនសេដ្ឋកិច្ចយូនបានព្យាយាមរុញអោយខ្មែរឆ្លោះគ្នាជាច្រើនទសវត្សមកហើយក៏ប៉ុន្តែដោយសារខ្មែរមានមនសិការខ្មែរនៅតែរក្សាជំហរផ្សះផ្សាជាតិបានហើយយើងបានចូលរួមចំណែកផ្សះផ្សាដោយមានការចូលរួមពី4ភាគីនៅឆ្នាំ1991ទើបជួយឲ្យលោកហ៊ុនសែនមានស្នាដៃថាជាបិតាសន្តិភាពនិងបិតាស្ថាបនាជាតិមែនទែនហ៊ុនសែនបានបំភ្លេចភាគីទាំង3ចោលយកស្នាដៃតែម្នាក់ឯងក៏ប៉ុន្តែដោយសារហ៊ុនសែនបានបំភ្លេចភាគីដែលចូលរួមធ្វើឲ្យជាតិមានសន្តិភាពហើយប្រឹងអួតតែម្នាក់ឯងទៅធ្វើឲ្យហ៊ុនសែនទទួលបន្ទុកតែម្នាក់ឯងហើយទទួលទណ្ឌកម្មអន្តរជាតិនៅថ្ងៃនេះបើសិនជាហ៊ុនសែនចែកចំណែកទៅអ្នកដទៃដែលគេមានស្នាដៃដែរមានព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិលោកសំរងស៊ីក៏ជាបុគ្គលដែលមានចំណែកក្នុងការស្ថាបនានិងបញ្ចប់បញ្ហាទីក្នុងជាតិដែរក៏ប៉ុន្តែលោកហ៊ុនសែនមិនបានគិតទុកថាព្រះអង្គម្ចាស់នរោត្តមរណឫទ្ធិនិងលោកសំរងស៊ីជាចំណែកនៃការស្ថាបនាជាតិទើបហ៊ុនសែនយកបុគ្គលទាំងពីរនេះជាសត្រូវដោយសារហ៊ុនសែនយកបុគ្គលទាំងពីរនេះជាសត្រូវទើបពួកម្ចាស់ហត្ថលេខី18ប្រទេសគេកើតទុកមិនសុខចិត្តមិនចង់ឲ្យហ៊ុនសែនដើរលើផ្លូវខុសដែលអាចបង្កហានិភ័យហើយធ្វើឲ្យខ្មែរបាត់បង់ឱកាសកសាងជាតិជាពិសេសគឺបង្កើនសេដ្ឋកិច្ចដើម្បីឲ្យខ្មែរខ្លាំងនិងឯករាជ្យឥឡូវក្រោយពីគេទាញឲ្យហ៊ុនសែនវិលមកដើរលើផ្លូវប្រជាធិបតេយ្យត្រឹមត្រូវវិញហ៊ុនសែនមិនព្រមអន្តរជាតិគេរឹតខ្សែគេចាក់កន្លោះហ៊ុនសែនសមារតុគេអត់បានប្រមាថហ៊ុនសែនថាជាក្របីដែលត្រូវចាក់កន្លោះទេក៏ប៉ុន្តែទាំងហើមសេដ្ឋកិច្ចការពារអំណាចរបស់លោកហ៊ុនសែនគឺនៅលើដៃសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិក EBA និង GSP ទាំងពីរនេះជាខ្សែចាក់ច្រមុះរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនបើសិនជានាយករដ្ឋមន្ត្រីហ៊ុនសែនមិនវិលមកចរចាជាមួយនឹងអ្នកនយោបាយផ្ទៃក្នុងជាតិរបស់ខ្លួនទេហ៊ុនសែននឹងជិះមិនផុតពីគេចាក់កន្លោះគឺចាក់កន្លោះតាមរយៈទណ្ឌកម្មអន្តរជាតិហើយបើដរាបណាហ៊ុនសែនត្រូវបានគេចាក់កន្លោះប្រកបណាស់បើមនុស្សដែលគេចាក់កន្លោះបានមានន័យថាវាជាសភាវៈសត្វដែលមិនមានបញ្ញាជាសភាវៈសត្វដែលមានត្រឹមតែវិញ្ញាណសភាវៈសត្វដែលមានត្រឹមតែវិញ្ញាណនិងកម្លាំងគឺក្របី
មានតែក្របីទេគឺចាក់កន្លោះដូច្នេះអាត្មាមិនជឿថានាយករដ្ឋមន្ត្រីអគ្គមហាសេនាបតីដេជូហ៊ុនសែនរបស់អាត្មាជាបុគ្គលល្ងង់ខ្លៅរហូតរងចាំឲ្យគេចាក់កន្លោះដោយក្របីអញ្ចឹងទេដើម្បីជិះផុតពីការចាក់កន្លោះពីសហគមន៍អន្តរជាតិមតិយោបាយមានតែហ៊ុនសែនដោះលែងលោកកឹមសុខាផ្ដល់ឱកាសឲ្យអ្នកប្រជាធិបតេយ្យមានឱកាសធ្វើនយោបាយក្នុងប្រទេសវិញវិធីនេះគឺជាវិធីបញ្ចប់ចំនួនផ្ទៃក្នុងជាវិធីបញ្ចប់ចំនួនស៊ីឈ្នួលឈ្លោះនយោបាយឲ្យខ្មែរបែកបាក់ចិនយួនបានឱកាសញាតិញោមជនរួមជាតិបុគ្គលផ្ដាច់ការនៅក្នុងព្រះរាជាណាចក្រកម្ពុជាបច្ចុប្បន្នគឺមិនមែនប៉ិនប្រសពត្រឹមតែរៀបចំច្បាប់តាមរបៀបនីតិមួតរបស់គេប៉ុណ្ណោះទេគឺពូកែរៀបចំព្រឹត្តិការណ៍ពំវេដានដូចជាកាលពីម្សិលមិញនិងម្សិលមួយថ្ងៃយើងឃើញថាមានមនុស្សហ៊ានប្រកាសដាក់ជីវិតដើម្បីកំចាត់ក្មេងខ្ទេយម្នាក់ហើយគេចាត់ទុកថានេះជាបញ្ហាសង្គមដែលមិនអាចអត់អូនបានប៉ុន្តែគេភ្លេចថានេះគឺជាព្រឹត្តិការណ៍ពំវេស្ថានភាពចំនួន3ស្ថានភាពទី1គឺគេចង់ឲ្យយើងបំភ្លេចរឿងអាញាធរដុតផ្ទះវ័យពលរដ្ឋនឹងខ្នងកំភ្លើនឹងស្វាយកំភ្លើនេះជាការបង្វែរដានឲ្យយើងភ្លេចព្រឹត្តិការណ៍ជាក់ស្ដែងដែលត្រូវធ្វើចំពោះមុខគឺដាក់បន្ទុកនិងស្ដីបន្ទោសទៅលើអាជ្ញាធរអ្នកអនុវត្តច្បាប់ចិនរ៉ាន់ពូប៉ុន្តែគេរៀបចំព្រឹត្តិការណ៍ថ្មីមួយឲ្យចាប់ក្មេងខ្ទើយធ្វើមើលទៅដូចធំដុំណាស់ជាការស្នេហាជាតិខ្លាំងណាស់ប៉ុន្តែនេះគឺជាការរៀបចំព្រឹត្តិការណ៍បង្វែរស្ថានភាពពីខេត្តព្រះសីហនុស្រុកព្រៃណប់គេបំវេបង្កើតព្រឹត្តិការណ៍មួយបំវេស្ថានភាព3ធំស្ថានភាពទី1គឺប្រសិយអនុនឹងហើយស្ថានភាពទី2គឺអំពីបញ្ហាអង្គការធ្លាក់ថ្លៃរហូតដល់មន្ត្រីនៅក្នុងក្រសួងនិងមន្ត្រីរបស់រដ្ឋាភិបាលជាពិសេសកូនរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនឆ្លើយតាមទំនឹងចិត្តដោយមិនពិចារណាទៅលើបញ្ហាជាក់ស្ដែងលោកហ៊ុនម៉ាណីបានឆ្លើយទៅនឹងបញ្ហានៃការធ្លាក់ថ្លៃអង្គរថាអង្គរខ្មែរឆ្ងាញ់ពេកទើបអឺរ៉ុបឈប់ទិញនយោបាយប្រភេទនេះគឺជាការនយោបាយដោយមិនមានការទទួលខុសត្រូវនិងគ្មានស្មារតីជាមនុស្សពិតប្រាកដមនុស្សលើសកលលោកគុំថាខ្មែរគុំថាបរទេសបើរបស់ល្អនឹងឆ្ងាញ់គេរត់តាមរោទោះជាលាក់បាំងដល់ទីណាក៏គេតាមរោដែរក៏ប៉ុន្តែមូលហេតុអ្វីបានលោកហ៊ុនម៉ាណីនិយាយថាអង្គរខ្មែរឆ្ងាញ់ទៅគេបណ្ដឹងចេញពីសហគមន៍អឺរ៉ុបនេះវាជាការផ្ទុយពីសភាវៈពិតនិយាយប្រះចាកពីការពិតបើរបស់ដែលគេស្រឡាញ់ទោះលាក់កណ្ដាលសមុទ្រទោះលាក់កណ្ដាលព្រៃជ្រៅយ៉ាងណាក៏មានគេទៅរោទល់តែបានរោទល់តែឃើញចោះដោយលេខអង្គរខ្មែរដែលឆ្ងាញ់ហេតុអ្វីក៏អឺរ៉ុបបណ្ដឹងចេញនេះជាភាសារបស់កូនលោកហ៊ុនសែនដែលនិយាយខ្វះការពិចារណាករណីទី1ករណីទី2លោករដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទវែងសខុនបាននិយាយថាអង្គរធ្លាក់ថ្លៃឥឡូវនេះដោយសារយូនឡៃទៅចូលឆ្នាំចិនចុះលោកវែងសខុនមិនមិនគិតពិចារណាអង្គរធ្លាក់ថ្លៃមកពីគេបិទការនាំចូលទៅសហគមន៍អឺរ៉ុបហើយ
អឺរ៉ុបបើឱកាសឲ្យខ្មែរខ្លាំងឲ្យខ្មែរអេកេរិកខ្មែរមានសេដ្ឋកិច្ចរឹងមាំតាមរយៈការបន្ធូរបន្ថយអវីវីសពបែបយ៉ាងដោយមិនមានការបងពុនមូលហេតុអវីក៏ក្រមរដ្ឋាភិបាលវែងសខុនដឹកនាំដោយអគ្គមហាសេនាបតីដេជូហ៊ុនសែនដែលត្រៀមចូលកន្លោះរបស់សហគមន៍អឺរ៉ុបក្នុងពេលដ៏ខ្លីខាងមុខនេះមិនពិចារណាពីលដែលគេអោយចូលដោយមិនបាក់សុំសម្បទានហេតុអ្វីក៏ប្រព្រឹត្តខុសនឹងគោលការណ៍ដែលគេចង់បានបែជាមកអង្វរយូនហើយនឹងចិនសូមអោយជួយសង្គ្រោះបញ្ហាអង្គធ្លាក់ថ្លៃយូនរៀបចំផែនការអោយខ្មែរមានបញ្ហាខ្មែរមានចំនួនចង់ក្រោយទៅសុំយូនអោយមកសង្គ្រោះដដែលមិនខុសគ្នាពីការរៀបចំអោយមានរបប7មករាអោយមានរបបប្រឡាយពូជសាសហើយចង់ក្រោយយូនសម្រាប់ខ្មែរអស់ស្ទើរតែទូទាំងប្រទេសគេចូលមកសង្គ្រោះឲ្យខ្មែរដឹងគុណដដែលអីឡូវគេបង្កជាលួសក្នុងការបង្កើនសេដ្ឋកិច្ចរបស់ខ្មែរចុងក្រោយខ្មែរអត់ទីផ្សារទៅសុំយូនឲ្យជួយសង្គ្រោះចុងក្រោយយូនបញ្ជូនសម្ភារៈទោះជាមហូបចំណីនឹងមានជាតិគីមីយ៉ាងណាក៏ដោយក៏ត្រូវតែទទួលព្រោះដឹងគុណយូនជួយទិញកោខ្មែរនេះគឺជានយោបាយទុច្ចរិតបង្កជាលួសទីក្នុងធ្វើឲ្យខ្មែរបាត់បង់ឱកាសក្នុងការស្ថាបនាជាតិដែលយើងគ្រប់គ្នាត្រូវតែដឹងมันអាចរត់តាមព្រឹត្តិការណ៍ដែលគេបង្កើតហើយដើរតាមគោលការណ៍ស្រឡាញ់តាមជឿតបើដរាបណាញាតិញោមជួនរួមជាតិនៅតែរត់តាមព្រឹត្តិការណ៍ដែលគេបង្កើតស្រឡាញ់តាមជឿតនឹងលឺគេថានឹងជាការពុតឲ្យញោមទទួលប្រកាសណាជាតិខ្មែរនឹងរងគ្រោះក្នុងពេលដ៏ខ្លីខាងមុខនេះព្រឹត្តិការណ៍ពំវេដានទី3គឺគេមិនចង់ឲ្យខ្មែរចាប់អារម្មណ៍អំពីបញ្ហានីដំរីជលគ្នាងើបស្មៅចីនគឺសហរដ្ឋអាមេរិកក្នុងរយៈពេល4ខែនេះបានចោតប្រកាន់ដោយមានមូលដ្ឋានច្បាស់លាស់មានចោតប្រកាន់ទេចេញរបាយការណ៍បញ្ជាក់អំពីបញ្ហារដ្ឋាភិបាលខ្មែរផ្ដល់ឱកាសឲ្យចិនដាក់ពន្ធយោធាជើងទឹកនៅខេត្តកោះកុងនៃទីបង្កើតព្រឹត្តិការណ៍ក្មេងខ្ទើយមួយពំវេស្ថានភាព3ស្ថានភាពវ័យប្រជាពលរដ្ឋនៅខេត្តបេសែនុស្ថានភាពអង្គការធ្លាក់ថ្លៃនិងស្ថានភាពបញ្ហាហ៊ុនសែនផ្ដល់ឱកាសឲ្យចិនដាក់ទើបនៅខេត្តកោះកុងនេះបញ្ហា3នេះយើងបានភ្លេចអស់គ្រាន់តែឃើញព្រឹត្តិការណ៍នៃការជេរប្រមាថពូជសាសន៍របស់ក្មេងខ្ទើយម្នាក់តារា Facebook មនុស្សស្ទើរតែទូទាំងប្រទេសបានចាប់អារម្មណ៍នឹងព្រឹត្តិការណ៍ដែលគេបង្កើតដែលអាត្មានិយាយថានេះជាព្រឹត្តិការណ៍ដែលគេបង្កើតក្នុងន័យថាលោកអុកញ៉ាហ៊ុនតូជាទុនដិតដែលជាប់ពន្ធនាគារមិនអាចចេញក្រៅពន្ធនាគារបានហេតុអ្វីក៏អុកញ៉ាហ៊ុនតូតើអុកញ៉ាហ៊ុនជាអុកញ៉ាហ៊ុនជានឹងអាចមានលទ្ធភាពចេញពីពន្ធនាគារមកចាប់ក្មេងខ្ទើយតើនេះជាព្រឹត្តិការណ៍រៀបចំទេពីព្រោះហ៊ុនជាហ៊ុនសែនបានបញ្ជាថាអោយសម្លាប់ចូលឃើញទីណាសម្លាប់ទីនោះហើយបើមិនបានសម្លាប់ចូលទេត្រូវដាក់គុកហ៊ុនជាពេញមួយជីវិតប៉ុន្តែស្រាប់តែព្រឹត្តិការណ៍កាលពីម្សិលមិញហេតុអ្វីក៏ឃើញហ៊ុនជាមកចាប់ក្មេងខ្ទើយដែលជាប់ប្រកាន់ថាជាប្រមាថជាតិសាសន៍ខ្មែរហើយហ៊ុនជាដើរតួនាទីជាសមត្ថកិច្ចផងជាអ្នកសារព័ត៌មានផងយើងអាចទាញទាក់លហីកនេះច្បាស់ហើយថាជាព្រឹត្តិការណ៍នៃការរៀបចំពង្វែដានពីស្ថានភាពទាំង3ដែលអាត្មារួបប៉ុន្តែដោយសារពលរដ្ឋអាត្មាមានអិរិយាបថស្រឡាញ់តាមជឿតហើយខ្វះបញ្ញានឹងការត្រិះរិះពិចារណាស្មានថានេះគឺជាការការពារអធិបតេយ្យនិងការពារពូជសាសន៍ចេះខឹងទៅកើតប៉ុន្តែ
អាត្មាមិនបានបដិសេធចំពោះការខំប្រឹងប្រែងរបស់ពួកអញ្ញាធម៌ទេអាត្មាសូមអបអរសាទរចំពោះការរួមចំណែកស្ថាបនានិងការពារតម្លៃកិត្តិយសកេរ្តិ៍ឈ្មោះរបស់ជាតិសាសន៍មួយនេះក៏ប៉ុន្តែសូមអោយអញ្ញាធម៌និងអញ្ញាហ៊ុនជាចូលរួមទាំងអស់គ្នាចាប់លោកខឹមវាសនាដែលប្រមាថទាំងព្រះមហាក្សត្រនិងមន្ត្រីរាជការប្រមាថខ្មែរមួយនគរថាពូឆ្កែហេតុអ្វីក៏អនុញ្ញាតអនុវត្តច្បាប់បានតែចំពោះបុគ្គលដែលមានភាពទន់ជ្រាយខ្លាំងហើយមិនមានការគ្រប់គ្រងពីក្រមនយោបាយចុះប្រសិនបើអញ្ញាធម៌មានលោកហ៊ុនជាជាដើមចង់អនុវត្តច្បាប់ឲ្យស្មើភាពគ្នាគុំឃើញស្តង់ដារពីរគូតែជំរុញស្ថានភាពនេះចាប់ខឹមវាសនាដូចគ្នាដែរអានឹងបានអាត្មាហ៊ានទទូលថាមិនមែនជាការរៀបចំព្រឹត្តិការណាបើសិនជាមិនហ៊ានចាប់ខឹមមិនហ៊ានចាប់ខឹមវាសនាអាត្មានៅតែទទូលថាបញ្ហានៃការរៀបចំព្រឹត្តិការចាប់ក្មេងក្ដីគ្រាន់តែជាព្រឹត្តិការបង្វែរស្ថានភាពទាំង3ដោយអាត្មាបានរៀបរាប់អញ្ចឹងខ្ញុំបកករណីចូលរួមធ្វើការអត្ថាធិប្បាយប៉ុណ្ណេះសូមអរិទ្ធនីប្រដីប្រគុណថេតធម្មោរស់ប៊ុនថនសូមអោយព្រះអង្គសូមព្រះអង្គចូលរួមបំពេញបន្ថែមចំពោះទស្សនៈព្រះអង្គអំពីបញ្ហានៃចំនួនទីក្នុងធ្វើអោយមនុស្សចាប់អារម្មណ៍រឿងតូចតែបញ្ហាជាតិធំយើងបានភ្លេចអស់ហើយមិនត្រឹមតែប៉ុណ្ណោះយើងមិនបានចាប់អារម្មណ៍បញ្ហាចម្បងគឺអាយុប្រជាធិបតេយ្យមានន័យថាសកម្មភាពប្រជាធិបតេយ្យយើងចាប់ដើមភ្លេចអាត្មាសូមកោតសរសើរបងប្អូនជនរួមជាតិដែលហ៊ានបញ្ចេញមតិតាម Facebook រហូតដល់ចាប់ក្មេងខ្ទើយម្នាក់បានប៉ុន្តែបើសិនជាញាតិញោមមានភាពក្លាហានបញ្ចេញព័ត៌មានពីបញ្ហានៃការវាយប្រហារនៅខេត្តប្រសែនុមានភាពក្លាហានបញ្ចេញព័ត៌មានអំពីអង្គការចោះថោមានភាពក្លាហានបញ្ចេញព័ត៌មានអំពីបញ្ហានៃការជិះប្រមាថរបស់លោកខឹមវាសនាប្រកាសជាយើងអាចសម្អាតប្រទេសជាតិយើងបានហើយយើងអាចរក្សាសេចក្តីថ្លៃថ្នូររបស់ជាតិយើងបានហើយយើងនឹងមិនអាចទទួលយកអ្នកនយោបាយដែលខ្វះសិលធម៌ជាអ្នកដឹកនាំជាប្រមាថខ្មែរប្រដូចទៅនឹងសត្វឆ្កែទេប៉ុន្តែរឿងអយុត្តិធម៌មិនមែនកើតចំពោះតែពួកអ្នកមិនមែនបង្កើតត្រឹមតែពួកអ្នកកាន់អំណាចទេសូម្បីតែប្រជាពលរដ្ឋក៏មានលក្ខណៈលំអៀងទៅរឿងអយុត្តិធម៌ដែរត្រង់ថាបើបុគ្គលអ្នកដឹកនាំនយោបាយអ្នកដឹកនាំស្ថាប័ននយោបាយជាប្រមាថខ្មែរប្រៀបធៀបស្មើនឹងសត្វឆ្កែពលរដ្ឋខ្មែរអត់ហ៊ានចូលរួមតវ៉ាដល់ពេលឃើញបុគ្គលណាម្នាក់មិនមែនជាអ្នកដឹកនាំនយោបាយជាបុគ្គលសាមញ្ញធម្មតានាំគ្នាជាប្រមាថរហូតដល់ភ្នាល់ដាក់ជីវិតទៅតាមសម្រាប់មនុស្សម្នាក់ចុះបើសិនជាខ្មែរក្លាហានដូចជាចំពោះបុគ្គលក្មេងខ្ទើយម្នាក់នោះគូតែក្លាហានថាបើចាប់ខឹមវាសនាដាក់គុកមិនបានខ្ញុំនឹងដាក់ជីវិតដូចក្មេងនឹងដែរណាយើងចាប់ផ្ដើមរដ្ឋបတ်យុត្តិធម៌បង្កើតស្ថាប័នយុត្តិធម៌ចេញពីបេះដូងនឹងឆន្ទៈសកម្មភាពរបស់ពួកយើងនឹងបានទៅរួចចិនរ៉ានពូប៉ុន្តែយើងបានដើរខុសពីរឿងកិច្ចការនៃការចូលរួមស្ថាបនាយុត្តិធម៌នៅក្នុងសង្គមជាតិរបស់យើងដូច្នេះខ្ញុំកណាថ្មាមុននឹងបញ្ចប់កម្មវិធីនេះសូមប្រគេនពេលវេលាទៅប្រដីប្រគុណថេតធម្មោបន្ថែមអំពីការបាត់បង់ឱកាសកសាងជាតិនិងស្ថាបនាហេដ្ឋារចនាសម្ព័ន្ធជាតិដោយសារចំនួននយោបាយបើព្រះអង្គមានមតិយោបល់អីចង់បន្ថែមជាអនុសាសន៍ក្តីជាទេសនាក្តីសូមរដ្ឋនីនិមន្តគណៈម្ចាស់
រន់សោញោមញាតហ្វុតបលស្រាប់ជាថ្មីទៀតស្វាគមន៍ព្រះមហាផែដែលកំពុងតាមដានការស្ដាប់ការផ្សាយផ្ទាល់នាឱកាសពេលនេះខ្ញុំកណាថាសូមទាញចក្រហីកអំពីបុព្វហេតុដែលនាំឲ្យកើតចំនួនផ្ទៃហើយយើងចម្រើនផងដែលកាលណាយើងនិយាយពីចំនួនផ្ទៃក្នុងចិត្តរបស់យើងនេះខ្ញុំកណាសូមបញ្ជាក់សង្ខេបវិញថាដោយសារបុគ្គលអ្នកនយោបាយថ្នាក់ដឹកនាំបច្ចុប្បន្ននេះមានចំហស្មារតីចិត្តបើសិនជាអ្នកនយោបាយបច្ចុប្បន្ននេះជាពិសេសគឺគណៈបកប្រជាជនដឹកនាំដោយលោកហ៊ុនសែនមានចំហស្មារតីជាតិគឺយើងមិនអាចមានចំនួននយោបាយរវាងខ្មែរនិងខ្មែរទេគឺចំនួននយោបាយរវាងខ្មែរនិងខ្មែរដោយសារតែលោកហ៊ុនសែនគ្មានចំហស្មារតីជាតិហើយគាត់បានបន្ថែមទឹកដីដើម្បីឲ្យប្រជាប្រដ្ឋយល់ច្រឡំថាខ្មែរយើងមានកំហុសទាំងសងខាងបានទម្លាក់កំហុសទៅលើអ្នកប្រជាធិបតេយ្យទម្លាក់កំហុសទៅលើលោកកឹមសុខាទម្លាក់កំហុសទៅលើលោកសំរងស៊ីជាដើមដោយយកន័យថាផ្ទះដៃម្ខាងមិនលឹងទេខ្ញុំកណាស្មាមើលឃើញថាកំហុសដែលធំបំផុតគឺដោយសារលោកហ៊ុនសែនគ្មានចំហស្មារតីជាតិការពារជាតិម្ល៉េះហើយគាត់បង្កើតចំនួនដើម្បីឲ្យបែកបាក់ផ្ទៃក្នុងសាមគ្គីផ្ទៃក្នុងជាតិជាបញ្ហាបាត់បង់ឱកាសសម្រាប់ជាតិខ្មែរយើងហើយដែលទាំងអស់ហ្នឹងគឺបង្កើតឱកាសផ្ដល់ឱកាសឲ្យបរទេសគេទទួលយកផលប្រយោជន៍ជំនួសខ្មែរខ្ញុំកណាមើលឃើញពីប្រភពជំនួសពីរផ្នែកកាលពីឆ្នាំ1951គណៈបកបដិវត្តប្រជាជនកម្ពុជាបង្កើតឡើងដោយហូជីមិញហើយដែលអ្នកដើរតួនយោបាយគឺឈ្មោះខំវ៉ាន់ហោឬក៏អាចារ្យមានឬក៏សឹងងប់មិញបុគ្គលឈ្មោះ3ហ្នឹងគឺបុគ្គលម្នាក់ទេគេប្រឡំឈ្មោះយកឈ្មោះថាជាអាចារ្យជាដើមដោយន័យថាអាចារ្យខ្មែរយើងជាមនុស្សដែលមានអត្តចរិតមានមារយាទថ្លៃថ្នូរប៉ុន្តែខំវ៉ាន់ហោឬក៏អាចារ្យមានហ្នឹងជាអ្នកដឹកនាំគណៈបកបដិវត្តប្រជាជនកម្ពុជាហើយគណៈបកនឹងហើយដែលគេប្រែរូបមកទៅជាគណៈបកប្រជាជនកម្ពុជាដែលហៅកាត់ថា CPP ឬក៏ CPP នឹងឯងបច្ចុប្បន្នមានលោកហ៊ុនសែនជាប្រធាននឹងដូច្នេះសារបានគណៈបកនឹងគឺគណៈបកដែលយួនបង្កើតហើយក្នុងរយៈពេលតាំងពីឆ្នាំ1951មកហ្នឹងគឺគេចូលមកសំងំលាក់ខ្លួននៅភូមិភាគអេសាននៃប្រទេសកម្ពុជាមានខេត្តរតនគិរីមណ្ឌលគិរីកិច្ចស្ទឹងត្រែងជាដើមហើយក្នុងពេលដែលនៅនឹងដោយមានការគ្រប់គ្រងពីហូជីមិញឬក៏ផាំវ៉ាន់ដុងរដ្ឋមន្ត្រីការបរទេសយួនហាជើងសម័យកាលនោះគឺថាគេបានទៀមទាឲ្យមានតំបន់ស្វ័យយ័តសម្រាប់ពួកក្រុមគេហ្នឹងពលគឺគេទៀមទាបំបែកបែងចែកទឹកដីខ្មែរយើងនៅភូមិភាគឥសានខរតនគិរីមណ្ឌលគិរីពិសេសស្ទឹងត្រែងហ្នឹងជារានបងអាចារ្យមានហ្នឹងហើយដែលមានការគ្រប់គ្រងពីយួនចិនបងដូច្នេះយួនហើយចិនហ្នឹងគឺគេទៀមទាឲ្យមានការបែងចែកទឹកដីខ្មែរយើងនៅភូមិភាគឥសានហ្នឹងជារានបងនេះជាចំនួនញាតិញោមដែលយួនហើយចិនគេអ្នកបង្កើតឡើងហើយពីឆ្នាំ51មកហ្នឹងរហូតដល់ឥឡូវហ្នឹងគឺយួនហើយចិនហ្នឹងនៅតែជាបញ្ហាមេរោគសម្រាប់ជាតិរបស់យើងអញ្ចឹងបប
ុន្តែគេបង្កើតឱកាសគេការពារឱកាសឲ្យមេដឹកនាំណាដែលគ្មានចំហជាតិដូចលោកហ៊ុនសែនជាដើមដូច្នេះដោយសារមានចំនួននឹងហើយបានអន្តរជាតិគេប្រើប្រាស់យន្តការមួយគឺយន្តការអន្តរជាតិនោះដែលមានសន្និសីទទីក្រុងស៊ឺណែវឆ្នាំ1954ថ្ងៃទី21ខែកក្កដាឆ្នាំ1954នោះគឺសន្និសីទក្រុងស៊ឺណែវលោកតាំងសន្តិភាពឲ្យខ្មែរយើងសម័យកាលនោះដូច្នេះក្រោយពេលដែលសន្និសីទនឹងហើយសន្និសីទនឹងគឺយួនហូជីមិញក៏ដូចជាផាំបាន់ហននឹងក៏គេបញ្ជូនគ្នាគេនឹងទៅតទល់នៅក្នុងសន្និសីទនឹងដែរប៉ុន្តែវាបរាជ័យទាំងសមរភូមិយោធាសមរភិសមបរាជ័យទាំងសមរភូមិការទូតបានន័យថាយួនវៀតមិញហូជីមិញផាំបាន់ហអាចារ្យមាននឹងគេបានធ្វើសមរភូមិវាយដណ្ដើមកាន់កាប់ទឹកដីខ្មែរយើងនៅភូមិភាគអេសាននឹងគឺមាន3សមរភូមិនៅត្រែចេះស្រុកទៀងប៉ាងនៅខេត្តស្ទឹងត្រែងច្រឡំតិចស្ទឹងត្រែងនៅខេត្តស្ទឹងត្រែងខេត្តត្រែចេះនៅបងប្រែកទេនឹង3សមរភូមិហ្នឹងគឺខ្មែរយើងបានវាយបាក់បោកផ្លោកផ្លាច់ទៅដូច្នេះដោយសារបញ្ពេលឲ្យបញ្ចប់សន្និសីទក្រុងស៊ឺណែវនោះទៅគឺគេមានគណៈកម្មការអន្តរជាតិមួយត្រួតពិនិត្យការបញ្ចប់សង្គ្រាមនឹងហើយយួនគេក៏យកខ្មែរយើងមួយចំនួនទៅរស់នៅស្រុកគេចំនួនពកដែលយើងហៅថាខ្មែរវៀតមិញហ្នឹងគេយកទៅចិញ្ចឹមបណ្ដុះបណ្ដាលមនោគមវិជ្ជាមានយកលោកប៉ែនសវណ្ណទៅជាដើមហ្នឹងនៃអ្នកដែលរត់ទៅនោះមានច្រើនតទៀតមានខ្មែរក្រហមខ្លះហ្នឹងក៏រត់ទៅនោះដែរបងដូច្នេះហើយដល់ពេលខ្មែរក្រហមដែលយួនបង្កប់នៅក្នុងខ្មែរក្រហមនឹងខ្មែរក្រហមមានការដូចថាកាប់សម្លាប់អីចឹងទៅយួនគេមកដណ្ដើមមកឈ្លានពានខ្មែរក្រហមនឹងដល់ទៀតហើយគេបញ្ចូលគ្នាគេមកដឹកនាំប្រទេសមានបញ្ចូលលោកប៉ែនសវណ្ណលោកប៉ែនសវណ្ណមានចំហស្មារតីជាតិมันអាចយួនបវលបង្កប់មកជាបានក៏យួនគេចាប់ទៅដោយមានការឃុបឃិតជាមួយលោកហ៊ុនសែនដែលហ៊ុនសែនគ្មានចំហស្មារតីជាតិនឹងគុកកាត់ជាមួយយួនទៅចាប់លោកប៉ែនសវណ្ណទៅដាក់គុកទៅនេះហើយជាចំនួនដែលកើតមាននៅក្នុងស្រុកខ្មែរយើងដែលយើងឃើញជាបន្តបន្ទាប់ហ្នឹងដោយសារមេដឹកនាំខ្មែរយើងហ្នឹងគឺគ្មានចំហស្មារតីជាតិហើយអន្តរជាតិគេជួយយើងប៉ុណ្ណឹងចម្រើនពរបើសិនជាខ្មែរដែលមានចំហស្មារតីជាតិគឺខ្មែរសម័យកាលនោះមិនរត់ទៅយួនទេចម្រើនពរពេលដែលបញ្ចប់សន្និសិទក្រុងស៊ឺណែវហ្នឹងហេតុអីក៏ត្រូវទៅយួនមិនក៏យើងមិនរួមរស់ជាមួយខ្មែរយើងសាមគ្គីជាមួយខ្មែរយើងអោលោកហ៊ុនសែនពេលដែលបានឱកាសដឹកនាំជាមួយលោកប៉ែនសវណ្ណហេតុអីក៏មិនសាមគ្គីជាមួយលោកប៉ែនសវណ្ណពេលដែលលោកប៉ែនសវណ្ណមានចំហស្មារតីជាតិអញ្ចឹងហេតុអីក៏ខុបខិតជាមួយប៉ែនសវណ្ណកាលនោះខ្ញុំកណាស្មាននៅក្មេងមើលឃើញថាប្រហែលជាយើងនៅក្រមអង្គបយួនយើងអត់ទាន់ដកដៃពីយួនរួចទើបហ៊ុនសែននឹងសម្របសម្រួលដើម្បីឲ្យរស់មកពេលទៅខ្ញុំកណាមិនទាន់ឲ្យកំហុសទៅលោកហ៊ុនសែនពេលនោះទេប៉ុន្តែរយៈពេលដល់ឥឡូវនេះគឺគាត់នៅតែគ្មានចំហស្មារតីជាតិបំបែកបាក់ទៀតបងអោរហូតដល់ចំនួនរំរាយនឹងកើតទៅជាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីថ្ងៃ23តុលាឆ្នាំ1991កិច្ចព្រមព្រៀងនឹងហើយដែលបញ្ចប់សង្គ្រាមបញ្ចប់ចំនួនរវាងខ្មែរនិងខ្មែរដែលមានប្រទេសជាហត្ថលេខី
ចិនក៏ដោយយួនក៏ដោយប្រទេសជាហត្ថលេខីហ្នឹងហើយត្រីចតុភាគីខ្មែរយើងភាគីហ៊ុនសបៃភាគីសើម3ភាគីខ្មែរក្រហមភាគីក្រុងភ្នំពេញប្រជាមានិតនឹងដែលដឹកនាំដោយហេងសំរិនជាស៊ីមហ៊ុនសែនកាលនោះរួបរวมតាមអគីគ្នាព្រមយករបបលទ្ធិប្រជាធិបតេយ្យទុកភារៈឲ្យពលរដ្ឋជាអ្នកសម្រេចចិត្តគឺផ្ដល់ឱកាសឲ្យពលរដ្ឋជាអ្នកជ្រើសរើសមេដឹកនាំតាមរយៈការបោះឆ្នោតហើយដែលចិនយួនក៏ជាអ្នកហត្ថលេខីក្នុងនឹងមួយដែរបើហត្ថលេខីនឹងមានប្រទេសនៅអឺរ៉ុបនឹងច្រើនមហាអំណាចនៅអឺរ៉ុបអាមេរិកអីជាដើមប៉ុន្តែចង់បង្ហាញថាដែលចិននឹងយួនហ្នឹងដើរតួជាមេរោគផងបើពេលណាមានឱកាសជាមេរោគដើរតួជាមេរោគទៅហើយពេលណាដូចថាឆ្លៀតឱកាសផុតពីមេរោគមកដូចថាដើរតួជាអ្នកចិត្តល្អដើរតួជាឆ្នាំអីជួយធ្វើជាអសពសម្រាប់ខ្មែរយើងមកពេលអីចឹងជំនាន់បងអញ្ចឹងហើយដោយសារឱកាសនៃការរៀបចំការបោះឆ្នោតបញ្ចប់សង្គ្រាមនឹងបានមួយរយៈទៅពលរដ្ឋជ្រើសរើសបោះឆ្នោតឲ្យមានរបបលទ្ធិប្រជាធិបតេយ្យឲ្យហ៊ុនសែនចាញ់ឆ្នោតគ្មានចំហស្មារតីជាតិទៀតព្រមលក្ខណៈរត់ទៅភាគខាងកើតនៃប្រទេសកម្ពុជាភាគខាងកើតនៃទន្លេមេគង្គនោះដោយមានខ្នងបង្អែកជាយួនជាចិនអីជាដើមប្រំត្រៀមលក្ខណៈបង្កើតជាតំបន់អភិគមឬក៏តំបន់ស្វ័យយ័តគ្រប់គ្រងទៀតមិនព្រមទទួលស្គាល់លទ្ធផលការបោះឆ្នោតនេះញាតិញោមមើលឃើញខ្ញុំកាលណាមើលឃើញថាអន្តរជាតិគេជួយសម្របសម្រួលយើងមុនដបងត្រូវរើគ្នាឲ្យទុកឱកាសឲ្យពលរដ្ឋដើម្បីឲ្យពលរដ្ឋចូលរួមកសាងសុខសន្តិភាពតាមរយៈការបោះឆ្នោតឆន្ទៈរបស់ប្រជាពលរដ្ឋប្រគល់ឲ្យហើយអត់ព្រមទទួលទៀតនេះដោយសារដែលហ៊ុនសែននឹងហើយគណៈបកប្រជាជននឹងហើយដែលគ្មានចំហស្មារតីជាតិហើយពេលដែលគាត់គ្មានចំហស្មារតីជាតិចឹងដើម្បីពឹងជាខ្នងមកឯងគាត់ទៅពឹងយួនពឹងចិនហើយបើកាលណាពឹងយួនពឹងចិនប្រកបណាស់ញាតិញោមគឺយួននឹងចិនដើរតួជាមេរោគចូលមកទីចូលមកដណ្ដើមផលប្រយោជន៍ខ្មែរតទៀតចូលតហោហើយមកទៀតឆ្នាំថ្មីនេះ2017ប្រជាពលរដ្ឋជ្រើសរើសការបោះឆ្នោតដែលកើតចេញពីឆន្ទៈរបស់ប្រជាពលរដ្ឋបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ហេតុអីត្រូវរំលាយចោទលោកកឹមសុខាថាមានទុកសន្តិភាពជាមួយនឹងបរទេសហើយទោះនៅកន្លែងណាមើលមិនឃើញចោទដែលខ្លួនសន្តិភាពខុកខិតជាមួយបរទេសជាមួយចិនជាមួយយួនរហូតដល់ឥឡូវនេះរបាយការណ៍សហរដ្ឋអាមេរិកគេមើលឃើញថាប្រគល់តំបន់ប្រគល់ព្រៃហើយយើងមើលឃើញថាប្រគល់ដីសម្បត្តិទៅឲ្យយួនគ្រប់គ្រងដោយទាហានយួននៅខេត្តរតនគិរីរតនគិរីមានរហូតដល់ទៅជាង40,000ហិកតាដែលដីហ្នឹងកាន់កាប់ដោយទាហានយួនហើយវត្តមានកងទ័ពចិនអាចនឹងកើតមានដែលរបាយការណ៍ហ្នឹងសហរដ្ឋអាមេរិកគេឃើញជាក់ស្ដែងចឹងហើយប្រទេសសហរដ្ឋអាមេរិកញាតិញោមជ្រាបត្រាប់ហើយក្នុងយើងជាតិទី1គេគ្មានបើគ្មានព័ត៌មានជាក់លាក់គ្មានក្រុមស៊ើបអង្កេតការសម្ងាត់របស់គេដើម្បីស៊ើបអង្កេតជាក់លាក់ទេគេមិនចេះតែផ្សព្វផ្សាយព័ត៌មានដើម្បីប្រកូលប្រខិតឲ្យបាត់បង់តម្លៃរបស់គេទេដូច្នេះខ្ញុំកណាលើកឧទាហរណ៍ចំណុចនឹងមកចង់បង្ហាញថាប្រភពនៃចំនួនវាកើតចេញពីការឈ្លានពានរបស់បរទេសហ្នឹងផងដែលមានចិននឹងយួននឹងជាបន្តបន្ទាប់ប
ប៉ុន្តែរឿងដែលធំមួយទៀតនោះគឺថាដោយសារបុគ្គលអ្នកដឹកនាំគឺលោកហ៊ុនសែននឹងគ្មានចំហស្មារតីជាតិចំណែកបើឧទាហរណ៍បញ្ជាក់ខ្ញុំឃើញហើយឲ្យកាន់តែច្បាស់តនិស្សិតកិច្ចប្រំពៃសន្តិភាពក្រុងប៉ារី23ដុល្លារនេះគឺគេស្រឡាញ់ផលប្រយោជន៍ជាខ្មែរគេការពារខ្មែរគេចង់ឲ្យខ្មែរនឹងគង់វង្សបូរណភាពទឹកដីគោលគឺគេបានប្រកាសជាលេខលាក់អសរថាសន្ធិសញ្ញាទាំងឡាយណាដែលហ៊ុនសែនបានចុះជាមួយនឹងយួនក្នុងពេលដែលយួននៅគ្រប់គ្រងខ្មែរណាគឺគេទុកជាអសារអាការគឺទុកជាមូខៈឬក៏គេបង្គាប់ឲ្យលុបចោលអានឹងអំណាចយុត្តាធិការរបស់អំណាចសមត្ថកិច្ចរបស់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារហ្នឹងគឺគេឲ្យលុបចោលហើយបើសិនជាហ៊ុនតែមានចំហស្មារតីទៀតលុបអានឹងចោលទៅយើងអត់មានបាត់បង់ដែនទឹកដែនសមុទ្របាត់បង់កោះតោះអីទេហើយការបោះបង្គោលព្រំដែនសម័យបារាំងមានហើយយើងយកលក្ខខណ្ឌយកកិច្ចព្រមព្រៀងយកសន្ធិសញ្ញាខ្មែរបារាំងយួនសន្ធិសញ្ញាបារាំងសៀមតាមច្បាប់ហ្នឹងទៅយកបោះទៅអានឹងយើងបានជោគជ័យហើយយើងបានគង់វង្សផលប្រយោជន៍ជាតិហើយចុះហេតុអីបានយើងមិនព្រមចម្លើយដែលខ្ញុំកណាមើលឃើញថាដោយសារហ៊ុនសែនគាត់គ្មានចំហស្មារតីជាតិត្រូវការអំណាចហើយបើត្រូវការអំណាចគាត់ទៅសំពះសុំអំណាចពីប្រជាប្រដ្ឋបានទេវាមិនបានទេព្រោះអីព្រោះពេលដែលគាត់សំពះហើយក្រោយពីគាត់សំពះបោះឆ្នោតហើយគាត់សំពងអាហ្នឹងគេបោះឆ្នោតសំពះឈ្នះឆ្នោតសំពងដល់ពេលអញ្ចឹងប្រជាប្រដ្ឋគាត់អស់ទំនុកចិត្តអស់ជំនឿលែងប្រគល់អំណាចលែងបោះឆ្នោតឲ្យហ៊ុនសែនជាបន្តបន្ទាប់គាត់ត្រូវការអំណាចត្រូវការឱកាសដឹកនាំតទៀតម្ល៉េះហើយគាត់អាចចំហស្មារតីជាតិនឹងកាន់តែបាក់តទៀតវាបន្ថែមលើអ្វីដែលគាត់គ្មានពីមុនមកណាហើយដល់គាត់ត្រូវការអំណាចត្រូវការឱកាសគាត់ត្រូវជ្រកជាមួយនឹងចិនជ្រកជាមួយនឹងយួនហើយដែលចិនយួននេះញាតិញោមមើលថាកំហុសឆ្គងរបស់ចិនរបស់យួនពេលដែលចុះហត្ថលេខាសន្ធិសញ្ញាទីក្រុងប៉ារី23ដុល្លារណាក្នុងនាមប្រទេសជាហត្ថលេខីហ្នឹងធានាអះអាងថាខ្មែរយើងនឹងឲ្យមានដំណើរការលទ្ធិប្រជាធិបតេយ្យណែសន្យាអញ្ចឹងប៉ុន្តែហ៊ុនចិនហើយយួនវាដែលគោរពពាក្យសន្យាហ្នឹងទេអត់គោរពទេញាតិញោមអត់គោរពទេខ្លួនសន្យាថាជួយឧបត្ថម្ភស្រុកខ្មែរហ្នឹងឲ្យដើរតាមគន្លងលទ្ធិប្រជាធិបតេយ្យអត់បានធ្វើទេដែលសហរដ្ឋអាមេរិកដែលសហភាពអឺរ៉ុបនេះគេសន្យាឲ្យខ្មែរយើងដើរតាមគន្លងលទ្ធិប្រជាធិបតេយ្យនេះគឺគេផ្ដល់អនុគ្រោះពន្ធយើងយកទំនិញតបមុខទាំងឡាយគេហៅ GDA ហ្នឹងមកកាន់អឺរ៉ុបហ្នឹងគឺគេអត់យកពន្ធទេយើងចំណេញបានជាង700លានក្នុងមួយឆ្នាំមួយឆ្នាំខ្ញុំកណាសូមបង្ហាញចំណុចមួយទៀតគឺថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីហ្នឹងគឺគេមានទិសដៅ4ផ្នែកទី1គឺថាព្រមព្រៀងនឹងដើម្បីបញ្ចប់ចំនួនរវាងខ្មែរនិងខ្មែរបញ្ចប់ចំនួននៅកម្ពុជាជាដើមបងហើយទី2ព្រមព្រៀងនឹងគឺថាព្រមព្រៀងពីអធិបតេយ្យភាពបូរណភាពភាពដែលមិនអាចរំលោភទានបានរបស់ខ្មែរទឹកដីខ្មែរនឹងគឺថាត្រូវធានាត្រូវធានាបងទី3ទីដីថ្លែងការអំពីការស្ដារការកសាងឡើងវិញប្រទេសខ្មែរវាខ្ទេចខ្ទាំទៅគឺគេមាន
គឺថាគេត្រូវតែស្ដារចូលរួមស្ដារជួយស្ដារចំណានប៉ោហើយទី4ព្រមព្រៀងចុងក្រោយកិច្ចព្រមព្រៀងសន្តិភាពចុងក្រោយនេះគឺថាដឹកនាំធ្វើឲ្យខ្មែរយើងដើរតាមគន្លងប្រជាធិបតេយ្យចំណានប៉ោដូច្នេះអាទាំងអស់ហ្នឹងអាកិច្ចព្រមព្រៀងសន្តិភាពហ្នឹងហើយដែលចិនយួនហ្នឹងជាហត្ថលេខីប៉ុន្តែចិនយួនហ្នឹងគឺអត់បានគោរពទេបើសិនជាចិននិងយួននឹងគោរពកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីហ្នឹងទោះបីហ៊ុនសែនគ្មានចំហជាតិយ៉ាងណាក៏ដោយគឺចិននិងយួនហ្នឹងត្រូវតែមិនខុបខិតជាមួយនឹងហ៊ុនសែននេះដោយសារភាពអឺរ៉ុបចឹងសារភាពអឺរ៉ុបគេឃើញថាហ៊ុនសែនអត់ដើរតាមកន្លងលទ្ធិប្រជាធិបតេយ្យគឺគេអត់ខុបខិតទេជារានប៉ោគឺគេខំប្រឹងទាញហើយជំនួយរបស់សារភាពអឺរ៉ុបគឺគេអត់មានដែលទៅយកដីព្រៃសម្បត្តិអីពីខ្មែរយើងយកមកគ្រប់គ្រងទេចំណានប៉ោគេចង់មានបំណងមួយថាឲ្យខ្មែរយើងដើរតាមកន្លងលទ្ធិប្រជាធិបតេយ្យគោរពឆន្ទៈប្រជាប្រដ្ឋគោរពសិទ្ធិលើកតម្កើងគុណភាពនៃជីវិតឲ្យជីវិតហ្នឹងវាសុខស្រួលអីចឹងជាដើមខ្ញុំកណាមើលឃើញថាចំនួនរវាងចំនួននយោបាយនៅក្នុងស្រុកខ្មែរយើងហ្នឹងវាកើតចេញពីបុគ្គលដែលគ្មានចំហកើតចេញពីការរណបបរទេសផ្ដល់ឱកាសបរទេសហើយដែលដូចថាយកមិនតម្កល់ផលប្រយោជន៍ជាតិជាធំចម្រើនបងមិនឲ្យសូមបញ្ចប់សេចក្តីនៃការពន្យល់លើកនេះរបស់ខ្ញុំការចំនួននេះមិនមែនជាដើមចមកើតចេញពីអ្នកប្រជាធិបតេយ្យទេមិនមែនដើមចមកើតចេញពីប្រជាបរតទេគឺកើតចេញតែពីបុគ្គលដែលគ្មានចំហជាតិដោយលោកហ៊ុនសែននឹងជាដើមហើយខ្ញុំកណាមើលឃើញប្រវត្តិសារបានរបស់គាត់គណៈបកបដិវត្តប្រជាជនកម្ពុជានឹងមកហើយដែលគាត់ធ្វើបាបអ្នកប្រជាធិបតេយ្យគាត់កិច្ចកុកគាត់មិនទទួលយកឆន្ទៈរបស់ប្រជាបរតជាពិសេសគឺថាសូម្បីតែសហសេវសូម្បីតែសហសូម្បីតែប្រធានរបស់គាត់លោកប៉ែនសវណ្ណដែលខំបកបកើតដូចថាដឹកនាំគាត់ទូលមានគាត់ព្រៀនប្រដៅគាត់ជាគ្រូរបស់គាត់នៅក្នុងគណៈបកបដិវត្តប្រជាជនកម្ពុជាឬក៏ខ្លាយមកជាគណៈបកប្រជាជនកម្ពុជាហ្នឹងក៏ហ៊ុនសែនគាត់រមិលគុណណាចំណានតដូចនេះលោកហ៊ុនសែននេះដែលឈ្មោះថាដៃជោហ្នឹងខ្ញុំគណៈឲ្យន័យថាច្រេះវាកើតពីដែកប៉ុន្តែវាស៊ីដែកវិញញាតិញោមធម្មតាច្រេះវាមិនដែលកើតចេញពីឈើទេព្រោះវាកើតចេញពីដែកវាស៊ីដែកវិញយ៉ាងណាមិញហ៊ុនសែនកើតជាដែកជោគឺហ៊ុនសែននេះកើតចេញពីខ្មៅប៉ុន្តែត្រឡប់ទៅជាងំញីត្រឡប់ទៅជាស៊ីខ្មៅវិញបំផ្លិចបំផ្លាញខ្មៅវិញចម្រើនពរអញ្ចឹងឈ្មោះដែកជោហ្នឹងគឺដែកច្រេះចម្រើនពរកើតចេញពីខ្មៅទីខ្មៅទាំងសុំបញ្ចប់ប្រគិនយោបល់ព្រះអង្គប៉ុណ្ណឹងហើយទុកឲ្យប្រកាសអង្គគ្រូជួយស្រោបពេញខាងកណ្ដាលអរគុណប្តីប្រគុណធិតធមោរបុន្ធនដែលព្រះអង្គបានចូលរួមបកស្រាយអំពីសារបានខ្លះខ្លះនេះរឹសគល់បញ្ហាបង្កចំនួនទីក្នុងនយោបាយចំនួនទីក្នុងនយោបាយថ្មីនេះគឺវាមានមេអណ្ដើកឬក៏វាមានមេគំនិតតួអង្គអ្នកដែលបង្កើតចំនួនគ្រាន់តែជាតួសម្ដែងអ្នកនិពន្ធរឿងចំនួននិងសោកនាដកម្មរបស់ខ្មែរគឺអ្នកនិពន្ធដែលជិនយូនដែលមានគ្រូខាងនិពន្ធចំនួននយោបាយក្នុងទីក្នុងជាតិខ្មែរគឺខ្មោចហូជីមីងហើយនិងខ្មោចម៉ៅសេតុងហើយគ
ូនសិស្សរបស់គេពូកែខាងនិពន្ធរឿងសោកនេតកម្មអុយខ្មែរច្បាំងគ្នាឯងខ្ចីដៃខ្មែរឆ្លោះនៅលើទឹកដីខ្មែរយោទីតាំងខ្មែរធ្វើជាទីតាំងបង្កើនសេដ្ឋកិច្ចការពារជាតិរបស់គេហើយបើសិនជាញាតិញោមជនរួមជាតិនៅមើលព្រឹត្តិការណ៍នេះមិនដល់ហើយចាត់ទុកថាពូជខ្មែរអាក្រក់ចូលចិត្តកាប់សម្លាប់គ្នាឯងមានន័យថាយើងព្រមអោយរង្វិនទៅចិនយួនរួចខ្លួនសូមញាតិញោមកុំមើលឃើញត្រឹមតែជំលោះរវាងខ្មែរនិងខ្មែរហើយខ្មែរសាហាវខូខូសម្លាប់ពូជសាឯងមែនទែនទៅខ្មែរយើងមានចំណុចខ្សោយត្រង់ថាពូកែស៊ីឈ្នួលពន្រើមនោគមនយោបាយហើយហ៊ានយកខ្មែរជាសត្រូវធ្វើម៉េចអោយតែបានពន្រើបរទេសនេះជាចំណុចខ្សោយរបស់ខ្មែរតែខ្មែរមិនមែនអាក្រក់យងក្នុងសម្រាប់ពូជសាឯងទេក៏ប៉ុន្តែស៊ីឈ្នួលសម្លាប់ដោយសារមនោគមនយោបាយវិលត្រឡប់មកនឹងបញ្ហាចំនួនទីក្នុងនយោបាយនេះខ្ញុំកណាសូមធ្វើការដាស់តឿនក្រើនរំលឹកដល់ទូអង្គតារាល្បីក្នុងសម័យ Facebook បច្ចេកវិទ្យាទំនើបកម្មនេះសូមញាតិញោមមេត្តាគុំរត់តាមព្រឹត្តិការណ៍ដែលជួនផ្ដាច់ការគេបកើតមេត្តាឈូលីជំហរត្រិះរិះពិចារណារោការពុតហើយនំគ្នាជីកកកាយរោការពុតហើយនឹងចាប់ផ្ដើមការពីយើងការពារការពិតមិនមែនការពារជនផ្ដាច់ការទេហើយការនិយាយរបស់យើងក៏គូក្រឡេកមើលនឹងក្រើនរំលឹកស្មារតីខ្លួនយើងទៅលើប្រសាសន៍របស់លោកឧត្តមបណ្ឌិតកែមលីថានិយាយការពិតប្រសើរជាងនិយាយការពារសប្តាហ៍នេះយើងលួចនិយាយការពារទាំងមិនដឹងខ្លួនហើយយើងលួចការពារជនផ្ដាច់ការទាំងមិនដឹងខ្លួនផងដែរប៉ុន្តែយើងអត់បានឈរនៅលើការពិតទេត្រង់ព្រឹត្តិការណ៍ខ្ញុំកណាអាត្មាសូមកោតសរសើរអរគុណដល់ញាតិញោមជនរួមជាតិទាំងប្រសងនិងគ្រហស្ថដែលបានរួមចំណែកពេញចេះកំហឹងតាមបណ្ដាញសង្គម Facebook ដើម្បីចាប់ក្មេងខ្ទើយម្នាក់យកមកដាក់ពន្ធនាគារឬក៏យកមកធ្វើការអប់រំក៏ប៉ុន្តែទីទៅវិញព្រឹត្តិការណ៍នៃការពេញចេះកំហឹងចាប់ក្មេងខ្ទើយតាមបណ្ដាញសង្គម Facebook នេះគឺពំវេស្ថានភាព3សំខាន់ដែលជាអាយុជីវិតជាតិពំវេស្ថានភាពពីបញ្ហាអយុត្តិធម៌សង្គមប្លន់ម្ចាស់ដីវ័យយ៉ាងអយុត្តិធម៌ដោយហិង្សាហើយចោទថាពួកឱកាសនិយមនៅខេត្តប្រសែនុស្រុកព្រៃនុកនេះគឺពំវេយើងចង់ភ្លេចបើសិនជាយើងទាំងអស់គ្នានំគ្នាស្វាហាប់ចែកយ៉ាងខុសផលបង្ហោះអុយក៏ក្រឹកក៏ក្រែងដោយរឿងក្មេងជាប្រមាថក្មេយើងនឹងទៅយើងជាទូអង្គសំខាន់ក្នុងការផ្ដល់យុត្តិធម៌ឲ្យអ្នករងគ្រោះគឺម្ចាស់ដីនៅស្រុកស្ទឹងហាវទីពំវេស្ថានភាពសារជាថ្មីដែលអាត្មានិយាយដដែលព្រោះមិនចង់ឲ្យយើងជន់ទៀតពំវេស្ថានភាពទី2របស់គេគឺពីបញ្ហាអង្គធ្លាក់ថ្លៃដោយសារសហគមន៍អឺរ៉ុបគេវាយពន្ធលើការនាំចូលអង្គពំវេស្ថានភាពទី3ធំដែលជាសន្តិសុខជាតិគឺអំពីបញ្ហាហ៊ុនសែនសហការជាមួយនឹងចិននិងយួនបង្កើតពន្ទាយោធាជើងទឹកនៅខេត្តកោះកុងដែលជារបាយការណ៍សហរដ្ឋអាមេរិកចេញដោយអនុប្រធានាធិបតីនិងមន្ត្រីការបរទេសរបស់ពួកគេហើយថ្មីថ្មីនេះក្រុមចារកម្មពិសេសរបស់សហរដ្ឋអាមេរិកគេបានរកឃើញបញ្ហានេះដូច្នេះមិនមែនសហរដ្ឋអាមេរិកនិយាយដោយស្រមើស្រមៃខ្វះការសិក្សាស្រាវជ្រាវទេគឺមានការសិក្សាស្រាវជ្រាវស៊ីជម្រៅច្បាស់លាស់អាចទុកចិត្តបានអាស្រ័យហេតុដូច្នេះហើយបានជាពួកកាន់អំណាចផ្ដាច់ការគេបង្កើតព្រឹត្តិការណ៍ថ្មីមួយឲ្យយើងចូលរួមដើម្បីអបអរសាទរប៉ុន្តែយ៉ាងហោចណាស់ក៏ជាចំណែកមួយដែរដែលយើងអាចជួយបញ្ចប់
ការប្រមាថមកងាយមកលើពូជសាសន៍យើងគឺទៅលើក្មេងខ្ទើយប៉ុន្តែសូមឲ្យញាតិញោមនៅតាមបណ្ដាញសង្គមធ្វើឲ្យបានសាស្រៈសាស្រាំទៅលើបុគ្គលខឹមវាសនាដែលបានជីប្រមាថប្រៀបធៀបទាំងព្រះមហាក្សត្រនិងមន្ត្រីរាជការខ្មែរថាពូជមានស្រអែស្មើនឹងឆ្កែហេតុអ្វីបានជាយើងអនុវត្តនិងជំរុញឲ្យមានយុត្តិធម៌តែលើបុគ្គលទន់ជ្រាយចោះនេះដឹកនាំស្ថាប័ននយោបាយនេះដែលនឹងខ្លាយទៅជាអ្នកដឹកនាំប្រទេសគឺបុគ្គលខឹមវាសនាយើងព្រមអនុគ្រោះហេតុអ្វីក៏យើងទាំងអស់គ្នាមិនលើកបញ្ហានឹងនិយាយអផុសផលដើម្បីឲ្យរដ្ឋាភិបាលចាប់អារម្មណ៍ដែលអាត្មានិយាយថានេះជាព្រឹត្តិការណ៍ពង្វែកដានក្នុងនេះថាអាត្មាមើលឃើញថាអញ្ញាហ៊ុនជាអក្រិតជនជាទន់ឌិតដែលមានឈ្មោះនៅក្នុងពន្ធនាគារនៅឡើយហេតុអ្វីក៏អញ្ញាហ៊ុនជាអាចមកចាប់ក្មេងខ្ទេបានទាំងអស់នេះត្រូវយកទៅត្រិះរិះពិចារណាហើយហ៊ុនសែនថាមិនអនុញ្ញាតឲ្យលេងហ៊ុនជាចេញក្រៅទេឃើញតណាបាញ់ចូលតណោះប៉ុន្តែពេលដែលហ៊ុនជាមកដើរទូនេតិជាអ្នកសារព័ត៌មានផងជាអញ្ញាធិបតេយ្យផងជាអ្នកមានសមត្ថកិច្ចចាប់ក្មេងផងហេតុអ្វីក៏ពួកញាតិញោមជឿថានេះគឺជាព្រឹត្តិការណ៍នៃការការពារសេចក្តីថ្លៃថ្នូរចំពោះបុគ្គលដែលហ៊ានធ្វើការប្រមាថមកលើសេចក្តីថ្លៃថ្នូររបស់ជាតិមែនទែនវាជាព្រឹត្តិការណ៍បានផលមួយដែរដែលចង់ធ្វើតេស្តឆ្លោះបញ្ចាំងថាបងប្អូនខ្មែរមិននៅស្ងៀមឲ្យទីប្រមាថពូជសាររបស់ខ្លួនទេប៉ុន្តែត្រូវធ្វើឲ្យស្មើគ្នាសូមពលរដ្ឋខ្មែរម្ចាស់ប្រទេសមេត្តាគំដើតាមលក្ខណៈយុត្តិធម៌ស្តង់ដា2ដើម្បីឲ្យមានយុត្តិធម៌ស្តង់ដាតែមួយនាំគ្នាបញ្ចេញទស្សនៈបញ្ឆេះកំហឹងតាមបណ្ដាញសង្គមចាប់ខឹមវាសនាដូចគ្នាទៅអានឹងបានជាលក្ខណៈបង្កើតស្តង់ដាតែមួយបើយើងមិនចាប់ផ្ដើមគិតយ៉ាងដូច្នោះទេយើងនៅតែចេញបោកព្រឹត្តិការដែលក្រុមផ្ដាច់ការពីគីបង្កើតបង្វែរដាននេះគ្រាន់តែជាការផ្ដល់ទស្សនៈគំនិតត្រុសត្រុសដើម្បីឲ្យញាតិញោមយកទៅធ្វើការត្រិះរិះពិចារណាហើយការនិយាយនិងការវិភាគគឺយើងផ្អែកទៅលើទិលហេកខ្លះដែលយើងអាចធ្វើការសន្និដ្ឋានបានហើយមិនមែនជាការពិត 100% ទេក៏ប៉ុន្តែយើងមើលឃើញទិលហេកតាមបែបវិទ្យាសាស្ត្រយើងមើលឃើញតើដើរទៅតាមច្រកបង្កើតព្រឹត្តិការណ៍បង្វែរដានមែនដូច្នេះវិលមកបញ្ចប់ទៅលើប្រធានបទនេះខ្ញុំកណាអាត្មាសូមប្រគិននឹងអយជាអនុសាសន៍ទៅញាតិញោមជនរួមជាតិដើម្បីទប់ស្កាត់ជំនួសផ្ទៃក្នុងជាតិបានយើងទាំងអស់គ្នាជាជលករជាជលករដ៏សំខាន់ដែលអាចទប់ស្កាត់បញ្ហាបង្កបញ្ហាទីក្នុងជាតិឲ្យខ្មែរបែកបាក់ហើយយូនជិនអ្នកជំនាញយកឱកាសយកទឹកដីខ្មែរកសាងសេដ្ឋកិច្ចជាតិខ្មែរយើងត្រូវផ្ដោតអារម្មណ៍ទៅលើគោលការណ៍ដែលអង្គការសហជីវជាតិក្តីសហគមន៍អរូបក្តីគីផ្ដល់ឲ្យខ្មែរចំនួន3ចំណុចទី1គឺចង់ឃើញខ្មែររួបរមសាមគ្គីនិងផ្សះផ្សាជាតិទី2គឺចង់ឃើញខ្មែរអេកេរីកមិនថិតនៅក្រុមនំសេដ្ឋកិច្ចរបស់ជិនយូនទី3គឺចង់ឃើញខ្មែរខ្លាំងហើយទស្សនៈទាំង3នេះគឺជាបំណងរបស់ពុទ្ធពិរោះខ្មែរយើងដែលបានស្ថាបនាអង្គរបង្ហាញជាមោទនភាពថាខ្មែរជាពូជខ្លាំងមិនមែនខ្មែរពូជចម្បាំងច្បាំងរហូតដល់អស់ដីទេទន្លាក់ចូលទៅខ្មែរពូជចម្បាំងប៉ុន្តែខ្មែរច្បាំងអស់ដីសូមមេត្តាដាក់យោពាក្យថ្មីគំនិតថ្មីចូលខ្មែរពូជការពារគឺការពារអង្គរការពារពរណភាពនិងការពារទឹកដីដែលខ្មែរមានការពារសេចក្តីថ្លៃថ្នូរដែលខ្មែរមានដើម្បីធ្វើការងារទាំងអស់នេះបានជោគជ័យខ្មែរត្រូវចូលលើជំហរម្ចាស់ការរបស់ខ្លួនហ៊ានទទួលយកការពិតហ៊ានចូលរួមចំណែកក្នុងការទប់ស្កាត់បញ្ហាអសកម្មនៅក្នុងសង្គមខ្ញុំកណ្ដាលចូលរួមយុបល់ប៉ុណ្ណេះដោយប្រគុណធិតធមោរូបបុណ្យធនព្រះអង្គមានអីចង់បន្ថែមជាអនុសាសន៍ចុងក្រោយទេឬក៏ព្រះអង្គចាប់ប៉ុណ្ណេះបើសិនជា
ព្រះអង្គមានអនុសាសន៍បន្ថែមសូមព្រះអង្គរដ្ឋនីនិមន្តដោយសារពេលវេលាយើងបានផ្សាយមុននេះគឺ57នាទីនៅសល់3នាទីទៀតដល់ម៉ោងយើងបញ្ចប់ណាបាទសង្គមអរគុណជាថ្មីទៀតចំណងព័ត៌មានញាតដែលកំពុងតែយកចិត្តទុកដាក់ហើយសូមអញ្ជើញញាតញោមចូលរួមយ៉ាងសកម្មតាមមតិយោបល់ដែលញាតញោមមានចំណងព័ត៌ខ្ញុំកណាសូមបន្ថែមទីក្តីចុងក្រោយថារដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាយើងដែលប្រសូតនៅថ្ងៃទី21ខែកញ្ញាឆ្នាំ1993គឺអ្នកដែលចូលរួមបង្កើតនឹងមានគណៈកម្មការអចិន្ត្រៃយ៍រៀបចំរដ្ឋធម្មនុញ្ញនឹងដោយអនុម័តដោយសភាធម្មនុញ្ញពេញអង្គថ្ងៃទី30ខែមិថុនាឆ្នាំ1993គឺមានហើយដែលក្នុងនោះខ្ញុំកណាបានចាំខ្លះមកគឺមានសម្ដេចបវរសេដ្ឋាសឿនសានមានអាដាមសំរងស៊ីមួយរូបដែរក្នុងនោះដូច្នេះអ្វីដែលរដ្ឋធម្មនុញ្ញបានចែងបានរៀបចំមកវាបង្ហាញពីការយកចិត្តទុកដាក់រវាងភាគីខ្មែរបច្ចុប្បន្ននឹងរវាងដូចថាអ្នកប្រជាធិបតេយ្យរវាងអ្នកជាតិនិយមហើយបង្កើតជាមួយនឹងដោយយោងតាមស្មារតីនៃកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសចម្រើនពរដែលរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាយើងនឹងបានចែងថាប្រជាពលរដ្ឋទាំងពីរភេទមានសិទ្ធិចូលរួមបោះឆ្នោតឬក៏ឆោតឈ្មោះឲ្យគេបោះឆ្នោតបងនឹងកតបកិច្ចរបស់ប្រជាពលរដ្ឋចូលរួមបោះឆ្នោតចូលឈ្មោះគេបោះឆ្នោតប៉ុន្តែចូលរួមបោះឆ្នោតត្រូវព្រមតែរំលាយចោលទៀតអបងហើយទឹកដីនៃប្រទេសខ្មែររដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជានេះទទួលគោរពតាមមាត្រានៃអង្គការសហប្រជាជាតិដែលចែងថាដែលចែងអំពីសិទ្ធិរបស់ប្រជាពលរដ្ឋអញ្ចឹងហើយរដ្ឋធម្មនុញ្ញនោះព្រមគោរពតាមធម្មនុញ្ញអង្គការសហប្រជាជាតិដែលចែងអំពីសិទ្ធិថ្លែងការណ៍ជាសកលស្ដីពីសិទ្ធិមនុស្សនោះជាបន្តដូច្នេះអាដែងការដែលគេទៅឈឺឆ្អើររឿងសិទ្ធិមនុស្សនៅស្រុកខ្មែរយើងនោះដោយសាររដ្ឋធម្មនុញ្ញនឹងអនុញ្ញាតឲ្យបរទេសមានប្រទេសក្នុងមួយក្រុមមេឃនោះមានសហភាពអឺរ៉ុបសហរដ្ឋអាមេរិកជាដើមនោះគេឈឺឆ្អើររឿងប្រទេសខ្មែរគេឈឺឆ្អើររឿងសិទ្ធិមនុស្សខ្មែរនោះដោយសារធម្មនុញ្ញយើងអនុញ្ញាតឲ្យគេឈឺឆ្អើរអញ្ចឹងហើយហ៊ុនតែនដែលពេលណាគេឈឺឆ្អើររឿងធម្មនុញ្ញគាត់ប្រមាថដល់ស្នងការសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិគាត់រារឿងដល់សហភាពអឺរ៉ុបរារឿងដល់អន្តរជាតិថាគេលូកលាន់ចូលកិច្ចការផ្ទៃក្នុងរបស់ខ្មែរបងហ្នឹងជាកំហុសរបស់គាត់ជាកំហុសរបស់លោកហ៊ុនសែនហ្នឹងចម្រើនតបដូចនេះខ្ញុំកណាយល់ឃើញថារដ្ឋធម្មនុញ្ញដែលជាស្មារតីសម្រាប់សាងសុខសន្តិភាពបែបប្រជាធិបតេយ្យឲ្យខ្មែរយើងបានសុខសន្តិភាពនិងចូលឈ្មោះបោះឆ្នោតខ្មែរចូលរួមបោះឆ្នោតគោរពតាមឆន្ទៈរបស់ប្រជាពលរដ្ឋហើយលបែងប្រជាធិបតេយ្យនេះគឺថាបើពលរដ្ឋលោកសម្រេចទៅណាហើយគឺអ្នកដឹកនាំត្រូវតែគោរពអញ្ចឹងហើយបើសិនជាឆោលលើស្មារតីហ្នឹងគឺយើងបញ្ចប់ចំនួនបានហើយហើយបើមិនឆោលលើស្មារតីហ្នឹងទេដោយលោកហ៊ុនសែនគាត់ធ្វើកន្លងមកហ្នឹងវារកម្មកោរលអរអួលគាត់លោកអំពីហ្នឹងដោយសារគាត់មិនឆោលលើស្មារតីគោរពរដ្ឋធម្មនុញ្ញហ្នឹងទាំងគាត់ប្រមាថទៅមហាក្សត្រហ្នឹងក៏គោរពមកក៏ជាបញ្ហាមួយដែលស្មារតីជាតិរដ្ឋធម្មនុញ្ញនឹងចឹងខ្ញុំកណាមើលឃើញថាច្បាប់ធម្មនុញ្ញនឹងហើយជាប្រភពដែលនាំឲ្យបានសុខសន្តិភាពខ្មែរយើង
្រើប្រាស់លទ្ធិប្រជាធិបតេយ្យគោរពបោះឆ្នោតចឹងទៅហើយពេញចិត្តនឹងការបោះឆ្នោតហើយហ៊ុនសែនហ្នឹងកុំរំលាយគណៈបកសង្គ្រោះជាតិដោយគ្មានទោសកំហុសអីចឹងទៅដោះលែងលោកកឹមសុខាហើយទុកភារៈនឹងឲ្យប្រជាពលរដ្ឋចូលរួមទៅអាហ្នឹងហើយដែលនាំឲ្យយើងបានសាងឱកាសកសាងជាតិរបស់យើងកណាចឹងកណាសូមបញ្ចប់ពីក្តីបណ្ដឹងចាស់ស្វ័យនិគមអរគុណប្តីប្រគុណថេតធម្មរុបន្ថននិងអរគុណញាតិញោមជនរួមជាតិទាំងអស់ដែលបានតាមដានស្ដាប់ការផ្សាយបន្តផ្ទាល់របស់ខ្ញុំកណ្ដាលអាត្មាទាំងពីរផងខ្ញុំកណ្ដាលសូមពន្ធែមយុបលដើម្បីបញ្ចប់បញ្ហាចំណុចទីក្នុងជាតិដើម្បីបានឱកាសយើងស្ថាបនាជាតិយើងរួមគ្នាទី1មិនត្រូវដេកនៅស្ងៀមធ្វើនឹងថ្កល់ដូចដុំថ្មតែសូមយកសភាវៈអង្គរទោះជាថ្មប្រមូលផ្ដុំលើគ្នាក៏សភាវៈអង្គរមិនស្ងៀមដែរសភាវៈអង្គររស់រវើកអញ្ចឹងពលរដ្ឋខ្មែរត្រូវធ្វើការទៀមទាឲ្យរស់រវើកហើយបើសិនជាថ្ងៃនេះញាតិញោមជនរួមជាតិអាចទៀមទារយុទ្ធធัวហើយអាចជំរុញឲ្យសមត្ថកិច្ចចាប់បុគ្គលខ្ទេយម្នាក់ដាក់ពន្ធនាគារបានយើងត្រូវបន្តសកម្មភាពសកម្មរបស់យើងដើម្បីចាប់អ្នកនយោបាយប្រមាថពូជសាសន៍គឺលោកខឹមវាសនាដែលជាប្រមាថមើលជាតិរបស់ខ្លួនធីបស្មើស្រាអេគឺឆ្កែត្រូវតែចាប់ទៅដូចគ្នាមិនត្រឹមតែប៉ុណ្ណោះត្រូវបន្តរុញច្រានឲ្យមានស្ថានភាពអាចទទួលយកបានមួយគឺចាប់បុគ្គលណាដែលហ៊ានប្រមាថចង់រំលាយស្ថាប័នព្រះបរមព្រះរាជបល្ល័ង្កនិងចង់រំលាយព្រះមហាក្សត្រចង់រំលាយស្ថាប័នពីរាជានិយមទៅសាធារណរដ្ឋនិយមយើងអាចធ្វើអញ្ចឹងឲ្យបានយើងត្រូវតែប្រឹងធ្វើសូមកុំធ្វើតែចំពោះអ្នកទុនជ្រាយធ្វើចំពោះអ្នកក្លាហានបានទៅឈ្មោះថាខ្មែរជាអ្នកការពារយុត្តិធម៌បើសិនជាយើងធ្វើបានចំពោះអ្នកទុនជ្រាយរីអេបុគ្គលមានណៃកងកាច់ចង់សម្លាប់ចង់ចាប់ធ្វើច្បាប់ចោតឲ្យចាប់រំលាយអ្នកណាតាមអំពើចិត្តយើងមិនហ៊ានធ្វើមាននីថាយើងផ្ដល់រង្វាន់ឲ្យបុគ្គលផ្ដាច់ការដើម្បីបញ្ចប់សម័យផ្ដល់រង្វាន់ឲ្យជនផ្ដាច់ការចាប់អ្នកណាចោតអ្នកណាតាមអំពើចិត្តទល់តែយើងធ្វើជាពលរដ្ឋសកម្មនិងក្លាហានហ៊ាននិយាយហ៊ានថាដូចជាសកម្មភាពចាប់ក្មេងខ្ទើយម្សិលមិញអញ្ចឹងហើយបើសិនជាយើងបានធ្វើអញ្ចឹងមែនយើងបានបញ្ចប់ប្រព័ន្ធយុទ្ធធម៌ស្តង់ដា2នៅក្នុងប្រទេសរបស់យើងការផ្សាយរបស់ខ្ញុំកណ្ដាលអាត្មាភាពទាំងពីរប្រងដល់ពីនេះសន្និបាតទៅបញ្ចប់ប៉ុណ្ណេះខ្ញុំកណ្ដាលសូមនមស្ការលៀងចរន្តពូលី